សូមបងប្អូនទាំងអស់គ្នាចូលចុចប៊ូតុង Subscribe រួចប៊ូតុង Like និង Share ដើម្បីទទួលបានរឿងនិទានថ្មីៗជារៀងរាល់ថ្ងៃនៅពេលនេះ PAMS អរិយធម៌ខ្មែរសូមជួនរឿងមនុស្សខ្ពើមអាចជីកដំរីខ្ពើមក្តីឡើងចង់ថ្នោតកាលពីប្រៃនាយមានបុរសម្នាក់ខ្ពើមក្តីឡើងចង់ថ្នោតហើយយកស្លឹកថ្នោតចាក់ស្មុកធ្វើរូបសត្វផ្សេងហើយគិតថាអញលក់ស្មុកទាំងអស់នោះយកប្រាក់ទៅទិញសម្លៀកបំពាក់និងទិញក្របីធ្វើស្រែហើយនឹងលួសខ្ញុំប្រើការណាអញប្រើវាមិនបានអញនឹងវាយធាក់វាថាតែប៉ុណ្ណោះក៏យកជើងធាក់ស្មុកនោះធាក់មិនតិចតួច ធាក់តัวតែផ្លាត់ជើងធ្លាក់ពីលើចង់ថ្នោតតែបរោះនោះស្រវាចាប់ចង់ថ្នោតជាប់ដូចជាគេចង់ភួកតោនៅទីនោះបរោះនោះភ័យណាស់មិនដឹងបើកែកម្នាឡើយពេលនោះបរោះម្នាក់ទៀតដែរខ្ពើមអាចជីកនៅលើខ្នងដំរីក៏បោះដំរីនោះទៅលុះដល់ក្រោមដើមថ្នោតបរោះខ្ពើមក្តីក្រឡេកឃើញក៏ស្រែកហៅថាអោអ្នកជីកដំរីមេតាជួយយកឲ្យខ្ញុំផង បរោះជីដំរីក៏រលែកឃើញបរោះខ្ពើមក្តីតោងធៀងថ្នោតភួខ្លួននៅទីនោះក៏ឆ្លើយតបទៅវិញថាមិនដឹងជួយមិនដេចទេនេះបរោះនៅចង់ថ្នោតថាត្រូវអ្នកបរដំរីមកខាងក្រោមខ្ញុំហើយត្រូវឈរទាញជើងឲ្យខ្ញុំចោះបរោះជីដំរីលឺហើយក៏បរដំរីទៅពីក្រោមរួចក្រោកឈរលើខ្នងដំរីវាលួចជាគេទៅទៀនដេញវាដើរទៅបរោះពីរនាក់ក៏ភួតែកតោនៅនោះ បរោះខាងលើភ័យពេករៀអាចដាក់ក្បាលបរោះខាងក្រោមបរោះពីរនាក់ភ័យណាស់មិនដឹងធ្វើដូចម្តេចនៅក្នុងវេលានោះមានបរោះទំពែកទាំង4នាក់ដើររកស៊ីកាត់ក្តីលុះដើរទៅដល់កន្លែងនោះបរោះពីរនាក់ដែលតោងធៀងថ្នោតនោះស្រែកថាណែលោកទាំង4នាក់ដែលដើរនោះមេត្តាជួយយកឲ្យខ្ញុំផងសឹមខ្ញុំទៅនៅជាខ្ញុំបំរើលោកមិនដែលបានប្រើខ្ញុំសោះឥឡូវយើងគិតយកបរោះពីរនាក់នេះធ្វើខ្ញុំយើង ក្តុចឆ្នោះហើយបរោះទាំង4នាក់ដើរចូលទៅក្រោមដើមថ្នោតខនយាយថាយើងមិនដឹងធ្វើម្តេចទេបរោះពីរនាក់ថាអោលោកអើយលោកយកសម្ពុតនោះចងនឹងកលោកម្នាក់ជ្រុងហើយឈរទាញឲ្យតឹងពីក្រោមខ្ញុំទៅនឹងទម្លាក់ខ្លួនទៅលើសម្ពុតនោះបរោះ4នាក់ស្ដាប់ហើយក៏ធ្វើតាមពាក្យបរោះពីរនាក់ស្រែកហើយបរោះពីរនាក់ទម្លាក់ខ្លួនមកសម្ពុតនោះឯបរោះទាំង4ក៏ទង្គិចក្បាលគ្នាស្លាប់អស់ទៅបរោះពីរនាក់ដឹងថាអ្នកទាំង4នាក់
mout bo ro tom pai tiang 4 nu yok te dak neu rieng ha pteah nu hai ko nom khnie rut teu luk prak lang yai chas nu phnyak pi dek chanh teu lup mok hang krau khoen khmout nu hai phnyak prut tha yi khmout avai mok srap neu ti nu khoen hai tha hai ko o khmout nu mdong muoy teu yok te dak neu khnong pteah hai yok khmout nu mok rom sompot yok mok dak hang krau pteah yom tuoy tha pdai slap hai neu da rong neak srok oy ke chuoy yo te kop អ្នក ស្រុក មក ជួយ យក ខ្មោច នោះ ទៅ កប់ ហើយ ត្រឡប់ មក ផ្ទះ វិញ លុះ ស្អែក ឡើង យាយ ចាស់ ធ្វើ ដូច មុន ទៀត ប្រាប់ ថា ប្តី ខ្លួន ត្រឡប់ មក វិញ អ្នក ស្រុក គេ ក៏ ជួយ ទៀត លុះ ខាន់ ស្អែក ឡើង យាយ ធ្វើ យ៉ាង នេះ តរ តែ គ្រប់ ខ្មោច ទាំង 4 អ្នក ស្រុក គិត ថា យើង ទៅ វាយ ខ្មោច នេះ ក្រៃ មក ទៀត គិត ថា នាំ គ្នា ទៅ ចាំ នៅ លើ ផ្លូវ ដែល យក ខ្មោច នោះ ទៅ កប់ លុះ ប្រលប់ តា ប្តី យាយ នោះ អស់ អង្គរ ត្រឡប់ ពី ចំការ មក យក អង្គរ ស៊ី លី ឆ្នាំ 1 ផង មក ដល់ ក៏ ប្រទះ នឹង ពួក អ្នក ស្រុក ដែល គេ ចាំ នោះ ថា កូន យើង មក ទៀត ហើយ គេ នាំ គ្នា ដេញ វាយ តា ស្រែក ខ្ញុំ ទេ ខ្ញុំ ទេ ខ្ញុំ មក ពី ចំការ គេ ថា អា ឯង ស្លាប់ ទៅ ហើយ មក វិញ 4-5 ដង ឲ្យ តែ គេ ពិបាក គេ ក៏ វាយ តា នោះ តរ តែ ស្លាប់ ទៅ ចា៎ខ្ញុំសូមគោរពអរគុណ ទៅដល់ ពុកម៉ែ បងប្អូន ទាំង អស់គ្នា ដែល បាន ចំណាយ ពេល វេលា ដ៏ មាន តម្លៃ តាម ដាន រឿង និទាន សូម ពុកម៉ែ បងប្អូន ទាំង អស់គ្នា ចុច ប៊ូតុង Subscribe រួច ចុច ប៊ូតុង Like និង Share ដើម្បី ទទួល បាន រឿង និទាន ថ្មី ថ្មី ជា រៀង រាល់ សប្តាហ៍ នៅ ពេល នេះ ពី AMS អរិយធម៌ ខ្មែរ ក៏ សូម អរគុណ សូម ជម្រាប លា